បងប្អូនញាតិសន្តាននិយាយការព្រៀងលៀងទាំងទូចុំបន្ទាប់ពីបាត់ណាមះសកាគោរពយាយតាពូមីងអូម៉ាអីសពគ្រប់ហើយគង់នៃខ្ញុំបាទសូមលើកយកនៅខ្លឹមសារពាក្យចាំងបុរាណថាចេះឯងអីក្រែងចេះគេផងយាយតាពាក្យនោះតើមានន័យយ៉ាងណាខ្ញុំធ្វើអត្ថាជម្រាបជូនគឺជាពាក្យចាំងបុរាណលោកបានចាយចងជប់ជាក្បួនណាអោយយើងបានដឹងបានយល់ដឹងរៀងខ្លួនចងទុកជាក្បួនយូរហើយណាលោកចង់ពញាសមារដីរាជការមន្ត្រីគ្រូអាចារ្យគឺអ្នកចេះច្បាប់ចេះធម៌អាគឺអ្នកធ្វើការងារទាំងអស់បើត្រូវដោះស្រាយរឿងណាមួយអើយគួរតែយើងជួយដោយសពបរោះកុំរំលោភសិទ្ធិគេឲ្យសោះព្រោះយើងអ្នកដោះស្រាយរឿងហ្នឹងត្រូវប្រកាន់យកសច្ចធម៌នោះទើបបវរអ្នកចេះដឹងអំអាងថាយើងចេះប៉ុណ្ណឹងខំប្រឹងឲ្យផុសខុសរឿងពិតគង់ណៃខ្ញុំសូមលើកយករឿងមួយមកផ្សំគ្រឿងជូនញាតិមកតើបងប្អូនស្ដាប់ហើយសូមជួយគិតពិនិត្យមើលមាននៃយ៉ាងណានិយាយពីបក់រងពីអ្នកផ្ទះនៅជិតគ្នាអ៊ំយាយតាថ្ងៃមួយនាំគ្នាចោលយាបត្រាទៅក្នុងព្រឹក្សាដាំងអន្ទាំងដល់ព្រៃហើយសួរគ្នាថាឯងដាក់ត្រង់ណាប្រាប់អោយជាក់គេបក់រស់ទី1ឆ្លើយមិនលាក់អន្ទាក់យើងដាំងលើដីហើយបក់រស់ទី2ថាដាក់ចោះយើងមិនដំណោះនឹងឯងឡើយអើ
ន្ទាក់យើងដាក់ចុងឈើហើយចាំមើលសត្វជួបអន្ទាក់ណាដាក់ហើយនាំគ្នាមកផ្ទះវិញបងប្អូនពូមីងអ៊ំយាយតាអរស៊ីពីខូចណាស់ណាលួចចោយៀបត្រាទៅមើលមុនទៅដល់ឃើញអន់ទាក់ជូបសัตว์មួយតែងប់គេមិនសុនចោះអញបានអីមកមើលមុនយោះកុំឲ្យសុនគិតលួចដោះដោះបានយកទៅចងចុងឈើនៅអន្ទាក់លើនោះឡើយចោះកើដាក់បានរួចហើយអត់មានទាស់បរោះទី2មកផ្ទះវិញដល់ចូលដេកធ្វើមិនដឹងខំប្រឹងសំងំអ៊ំពូមីងថ្លែងពីបរោះទី1វិញក្រោកឡើងពីដេកចោលយប់ត្រាទៅហៅបរោះទី2នោះយើងគិតទៅមើលអន្ទាំងណាបរោះទី2ឆ្លើយប្រាប់ថាឯងចោយត្រាទៅមុនចង់ព្រោះអន្ទាក់យើងដាក់ចុងឈើតាមមើលមិនសូវសង្ឃឹមសោះណាស់ហើយយើងទៅជាមួយចោះបរោះទាំងពីរទៅដល់ព្រៃស្រាប់តែឃើញសត្វនៅចុងឈើជួបអន់ពាក់លើគេហើយវៃអន់ពាក់អញដាក់នៅលើដីហេតុអីបានជាមិនជួបសត្វនឹកទៅក្តៅចិត្តអត់នៅរីទៅរកសភាសេជួយកាត់បរោះដល់ហើយមិនស្ងៀមស្ងាត់បានរាយការប្រាប់ទាំងពីរអ្នកកើយអីអើបានរាយការប្រាប់ទាំងពីរណាំងភាសេងស្ដាប់ចប់ហើយប្រាប់ថាឯងទៅរកមលូស្លាអើយរហ័សកើអ្នកណាបានមុនអ្នកនោះឈ្នះបរោះស្ដាប់ជាច់ចោយត្រា
បរោះទីពីគេមិនសុនទៅរកបានមុនមូលូស្លាបរោះទីមួយនោះវិញមករកមូលូស្លាមិនបានឡើយផងយំផងថាអអញអើយប្រកាសជាចាញ់គេមែនហើយអឺគោរពមូលូស្លាមិនបានឡើយច្បាស់ចាញ់គេហើយពេលនោះណាស្រាប់តែជួបស្ាក់ភៀកទន់ស្រ័យទឹកភ្នែកចោកាយថ្លែងប្រាប់ថាសុំលោកសាភៀជួយផងណាទន់ស្រ័យសួរថាមានរឿងអីអើរៀបរាប់ពរនេះប្រាប់លោកសភាតាមសេចក្តីអន្តៈឲ្យខ្ញុំដាក់នៅលើដីហេតុអីបានជាមិនជាប់សត្វទៅជួបអន្តៈរបស់គេនៅលើចុងឈើឆ្ងល់ពេកក្តាប់ដែរតើរកសភាសេកជួយកាត់ជួបហើយមិនស្ងាត់បាននរាយកាភាសេកស្ដាប់ចំសេចក្ដីអើយលោកបាននិយាយប្រាប់វិញណាអើយខ្ញុំទាំងពីររកមកលូស្លាអ្នកណាបានមុនអ្នកនោះឆ្នាំបរោះរៀបរាប់ជាប់សេចក្តីសភាទាំងស្ដាយស្ដាប់បានជាកើឆ្លើយតបទៅវិញថាណែអ្នកចាំយើងទៅជួយកុំព្រួយភ័យអីអើយចាំយើងទៅជួយកុំព្រួយភ័យអើដល់សភាសេកសួរថាទៅរកមលូស្លាយូម្លឹងវៃអើគេមកដល់មុនបានស្លាខ្ចីមលូថ្មីថ្មីគេឆ្នះហើយបក
រះឆ្លើយថាបានជាយូររវល់ឈោមើលរឿងដៃគុណណាយអីក្រាញ់ច្រើនណាស់មិនតិចឡើយឡើងទៅស៊ីស្លឹករឿងអំពិលខ្ចីអើយសាភៀសេកថាយើងមិនស្គួតឯងក៏មកភូតក៏ហងអីអើយមិនជឿទេពីអង្គឯងស្ដីព្រោះអីត្រីក្រាញ់នៅក្នុងទឹកកើសាក់ភាទួនសាយមិននៅស្ងៀមឆ្លើយតបវិញភ្លាមមិញមិនបាច់នឹកកើថាត្រីក្រាញ់នៅក្នុងទឹកមិនអាចឡើងដើមឈើបានឡើយចុះសត្វជើងបួនដើរលើដីហេតុអីឡើងបានសុំលោកឆ្លើយពន់សាច់សាក់ភាសេកទាល់គំនិតហើយគឺមិនអាចឆ្លើយប្រាប់បានទេភាទុនសាយបានថ្លាថ្លែងថាបើចេះឯងក្រែងចេះគេកាត់ឲ្យអ្នកដាក់អន្ទាក់ចុងឈើមិនត្រូវទេគួរកាត់ឲ្យគេអ្នកនៅដីណាអីអើគួរកាត់ឲ្យគេអ្នកនៅដីណាថាធ្វើចេះឯងក្រែងចេះគេដែលខ្ញុំរេរជូនប៉ុណ្ណឹងសំដានព្រៀងលៀនបានយល់ដឹងมันបានពឹសស្ដាសង្ខេបសេចក្ដីអើពីថាចេះឯងក្រែងចេះគេផងពូអ៊ំអ៊ីលោកយាយតាខ្ញុំបានរៀបរាប់ជាប់ហើយណាគឺថាយល់តាមពេលវេលាតែមុននឹងជាប់គង់ហើយខ្ញុំលើកហាត់ឡើងផ្គុំវវន្តេពូឯងឧត្តមលោកជំទាវអស់លោកនិងលោកស្រីបងប្អូនតាយាយអ៊ំមីងសូមកុំឲ្យចុកស្ពឹកស្រពន់ឈឺក្បាលខ្លោនគ្រុនក្តៅរងាសូមឲ្យមានជោគជ័យលាភាគ្រប់ពេលវេលាកុំឃ្លាតឡើយអើយខ្ញុំសូមអូនកាយហើយលោកហាត់គ្រប់ប្រតិបត្តិនេះលោកហើយលោកណ
នៅបានសុខទុក្ខបានសบายខ្ញុំសូមលាហើយទាំងអាឡ័យអើហើយអេអើយខ្ញុំសូមលាហើយទាំងអាឡ័យអើ